ជំរាបសួរអស់លោកលោកស្រីតាមដានកម្មវិធីតុកមូលយើងនៅថ្ងៃនេះនៅថ្ងៃនេះកម្មវិធីតុកមូលរបស់អង្គការសង្គមស៊ីវិល Confrel សហការជាមួយនឹងសម្ព័ន្ធកំណែតម្រង់ការបោះឆ្នោតនៅកម្ពុជាហៅកាត់ថា ERA ហ្នឹងយើងយកប្រធានបទមួយស្ដែងពីកំណែតម្រង់ស្ថាប័នរៀបចំការបោះឆ្នោតប្រធានបទនេះគឺនិយាយអំពីតក្កិនទៅនឹងការរៀបចំរចនាសម្ព័ន្ធការជ្រើសរើសសមាជិកគណៈកម្មការរៀបចំការបោះឆ្នោតគណៈកម្មការជាតិរៀបចំការបោះឆ្នោតគ្រប់លំដាប់ថ្នាក់តាំងពីថ្នាក់ជាតិរហូតដល់ថ្នាក់ឃុំសង្កាត់និងការិយាល័យបោះឆ្នោតហើយយើងមានបណ្ឌិតយើងមានវាគ្មិន2នាក់ទី1គឺលោកបណ្ឌិតឡៅមុងហៃលោកជាអ្នកវិភាគឯករាជ្យទី2លោកយ៉ងកំអេងលោកជាប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនឹងសន្តិភាពហៅកាត់ថា PDP នៅកម្ពុជាហើយគាត់ជាសមាជិករបស់សម្ព័ន្ធកំណែតម្រង់ការបោះឆ្នោតហើយខ្ញុំបាទជានាយករបស់ Confrel ឈ្មោះគុលបញ្ញាហើយយើងចូលរួមពិភាក្សាគ្នាលើប្រធានបទនេះហើយយើងបានអញ្ជើញបងប្អូននិស្សិតខាងសាលាច្បាប់ហើយនឹងក្រុមប្រឹក្សាយុវជនកម្ពុជាបានចូលរួមពិភាក្សានៅក្នុងតុមូលនេះផងដែរប៉ុន្តែមុននឹងចូលប្រធានមានការចោទសួររឿងនេះឲ្យខ្ញុំធ្វើជាការផ្ដល់ព័ត៌មានខ្លះជូនវាគ្មិនឲ្យបងប្អូនអំពីរឿងដំណើរនៃការដែលស្នើឲ្យមានការរៀបចំកំណែតម្រង់ស្ថាប័នរៀបចំការបោះឆ្នោតនេះព្រោះថាថ្មីថ្មីនេះគណៈបកសង្គ្រោះជាតិហើយនិងគណៈបកប្រជាជនគេបានស្រុកស្រួលគ្នាលើកយកប្រធានបទស្ដីពីកំណែតម្រង់ស្ថាប័នរៀបចំការបោះឆ្នោតនេះនៅក្នុងការព្រមព្រៀងគ្នានៃការចរចានៃគណៈបកទាំងពីរនេះប៉ុន្តែរឿងកំណែតម្រង់ការស្នើឲ្យមានកំណែតម្រង់ស្ថាប័នរៀបចំការបោះឆ្នោតឬក៏យើងចង់និយាយថាគណៈកម្មការរៀបចំការបោះឆ្នោតគ្រប់លំដាប់ថ្នាក់នេះពីថ្នាក់ជាតិរហូតដល់ថ្នាក់ខេត្តឃុំហើយនិងការិយាល័យបោះឆ្នោតនេះមានអនុសាសន៍ហ្នឹងច្រើនមកហើយមិនតែបច្ចុប្បន្ននឹងទេដែលអនុសាសន៍ថាឲ្យកំណែតម្រង់នឹងតាំងពីចាប់ផ្ដើមរៀបចំការបោះឆ្នោតដោយប្រទេសកម្ពុជាយើងផ្ទាល់តាំងពីឆ្នាំ98រហូតហើយចុងក្រោយនេះដែលមានការផ្ដល់អនុសាសន៍យ៉ាងសកម្មផងដែរពីអ្នកដែលពាក់ព័ន្ធជាពិសេសនៃសហគមន៍អន្តរជាតិឲ្យជាយោបល់មតិក្នុងការដែលឲ្យរដ្ឋាភិបាលឬក៏សភាឬក៏កោជបយកចាត់ទៅលើកំណែតម្រង់ស្ថាប័នរៀបចំការបោះឆ្នោតនេះដូចជាខាងសហភាពអឺរ៉ុបដែលគេមានអ្នកសង្កេតការគេជាង100នៅឆ្នាំ2003នេះគេក៏បានផ្ដល់យោបល់អំពីកំណែតម្រង់ការបោះឆ្នោតសំទុះកំណែតម្រង់គណៈកម្មការជាតិរៀបចំការបោះឆ្នោតគ្រប់លំដាប់ថ្នាក់នេះរឿងដែលគេសំខាន់ដែលនៅក្នុងគំនិតដែលគេចង់ឲ្យកំណែតម្រង់នេះគេថាធ្វើម៉េចឲ្យសមាជិកកោជបនេះត្រូវតែមានការស្រុះស្រួលគ្នាជាឯកច្ឆន្ទពាក្យអង់គ្លេសគេប្រើពាក្យ consensus ក្នុងចំណោមគណៈបកដែលមានអាសនៈនៅក្នុងសភាធ្វើម៉េចឲ្យសមាជិកកោជបនេះមានការស្រុះស្រួលគ្នាកុំឲ្យថា
មានលទ្ធភាពម្នាក់ឬបាអង្គការចាត់តាំងម្នាក់គណៈបកមួយឬក៏ក្រុមមួយអាចរើសកោច្បោដោយខ្លួនឯងជាពិសេសគណៈបកនយោបាយអញ្ចឹងទៅគេឲ្យមានការសុខស្រួលគ្នារវាងគណៈបកដែលមានអាសនៈនៅក្នុងសភាបើយើងមើលខាងលោកអ្នករាយការណ៍ពិសេសរបស់អង្គការសហជីវជាតិខាងសិទ្ធិមនុស្សលោកសូរិយាសុបឌីនោះក៏លោកឲ្យយោបល់ដែរថាកែតម្រង់ការបោះឆ្នោតនេះតែត្រូវតែឯករាជ្យហើយក៏គាត់ដូចខាង EU ដែរគឺថាគាត់ឲ្យមានការស្រុះស្រួលគ្នាពីគណៈបកដែលមានអាសនៈនៅក្នុងសភាប៉ុន្តែគាត់ឲ្យយោបល់ថាគួររើសឲ្យបានច្រើនអ្នកច្បាប់អ្នកដែងមានការយល់ដឹងខាងផ្នែកច្បាប់នឹងឲ្យបានច្រើននៅក្នុងគណៈកម្មការរៀបចំការបោះឆ្នោតនេះហើយគាត់គិតថាបើសិនជាគណៈបករើសនឹងក្តោយប៉ុន្តែត្រូវទៅធ្វើម៉េចទៅនីអំពីឯករាជ្យហើយនឹងការមិនលំអៀងខាងនយោបាយយើងមានអ្នកឲ្យយោបល់ផ្សេងផ្សេងទៀតដែលតាំងពីអ្នកដែលសង្កេតការបោះឆ្នោតជាតិថ្នាក់ជាតិនឹងក៏ឲ្យយោបល់ផាផៃគ្នានៅចុងក្រោយនេះខ្ញុំចង់សួរទៅខាងវាគ្មិនដែរចាប់អារម្មណ៍មិនចំពោះកំណែតម្រង់ការបោះកំណែតម្រង់គណៈកម្មការជារៀបចំការបោះឆ្នោតជាពិសេសលោកចង់កំឯងអាចជួយប្រាប់ផងដែរអំពីរឿងសម្ព័ន្ធកំណែតម្រង់ការបោះឆ្នោតនេះដែលបានតិចគ្នាជាហោហែកន្លងមកនេះហើយបានដាក់បង្ហាញនៅសំណើកំណែតម្រង់ស្ថាប័នរៀបចំការបោះឆ្នោតនេះជាពិសេសជូនទៅគណៈបកទាំងពីរហ្នឹងបច្ចុប្បន្នហ្នឹងមានចំណុចសំខាន់ស្ថានអីខ្លះលោកអាចជួយជម្រាបបន្តិចបាទសូមអរគុណហើយខ្ញុំសូមជម្រាបជូនទៅដល់អ្នកស្ដាប់ពិភពសម្លេងសង្គមស៊ីវិលទាំងអស់ចំពោះការកំណែតម្រង់នៃការបោះឆ្នោតនេះឃើញថាអង្គការសង្គមស៊ីវិលគឺយើងបានស្នើសុំថាឲ្យស្ថាប័ននេះមិនជាស្ថាប័នដែលស្ថិតនៅក្នុងច្បាប់ដែលកើតឡើងដោយច្បាប់បោះឆ្នោតទេតែយើងចង់ឲ្យស្ថាប័នគណៈកម្មការជាតិរៀបចំការបោះឆ្នោតនេះឬក៏ដាក់ឈ្មោះអីផ្សេងទៀតក៏បានដាក់ឈ្មោះគណៈកម្មការជាតិរៀបចំការបោះឆ្នោតក៏បានគឺជាស្ថាប័នរដ្ឋធម្មនុញ្ញព្រោះយើងចង់ឲ្យស្ថាប័ននេះកាន់តែមានអំណាចកាន់តែមានធ្វើការកាន់មានសិទ្ធិភាពហើយស្ថាប័ននេះគឺមានភាពឯករាជ្យហើយនឹងអព្យាក្រឹតខ្លាំងជាងមុនហើយមួយវិញទៀតគឺយើងចង់ឃើញថាអ្វីដែលសំខាន់ហ្នឹងគឺដើម្បីធានាឯករាជ្យភាពយើងថាឯករាជ្យភាពគឺវាពិបាករកប៉ុន្តែយ៉ាងហោចណាស់គឺយើងប្រឹងធ្វើច្បាប់ធ្វើទម្លាប់ហ្នឹងឲ្យវាអាចនឹងចងមនុស្សឲ្យប្រឹងប្រែធ្វើឯករាជ្យភាពក្នុងនោះគឺយើងថាឲ្យមានជាគណៈកម្មការជ្រើសរើសគណៈកម្មការជាតិរៀបចំសមាជិកគណៈកម្មការជាតិរៀបចំការបោះឆ្នោតឬក៏ស្ថាប័នបោះឆ្នោតនេះបាទហើយនៅក្នុងនោះយើងថាយើងបានថាឲ្យមានដំណើរការនៃការជ្រើសរើសឲ្យមានគណៈកម្មការជ្រើសរើសមួយហើយរៀបចំលក្ខណៈវិនិច្ឆ័យត្រឹមត្រូវថាតើលក្ខណៈវិនិច្ឆ័យយ៉ាងម៉េចខ្លះដែលអាចឲ្យធ្វើជាសមាជិកគណៈកម្មការរៀបចំការបោះឆ្នោតបានហើយនៅក្នុងនោះដែរគឺអង្គការសង្គមស៊ីវិលយើងបានស្នើថាឲ្យមានសមាជិកគណៈកម្មការជ្រើសរើសនោះអាចមកពីគណៈបកដែលមានអាសនៈក្នុងសភាណាមកថាបើបច្ចុប្បន្នមានពីគណៈបកចឹងទៅអាចស្នើបេក្ខភាពមកគណៈបកមួយ
ស្នើ3មកសុខណបៈ1 3ទៀតមកហើយយើងថាដើម្បីកុំឲ្យថាវា3ស្មើពិបាកសម្រេចឲ្យពេលនោះគឺយើងបានតិចគ្នាថាអាចព្រះមហាក្សត្រអីមួយមកបាទឬក៏ថានេះគឺយើងបានដាក់ស្នើអញ្ចឹងទៅគណៈបកនយោបាយហើយបញ្ហាគណៈកម្មការជ្រើសរើសនេះគឺមានសារៈសំខាន់បើសិនជាគណៈកម្មការជ្រើសរើសនេះរើសបានមនុស្សល្អគឺធ្វើឲ្យស្ថាប័នរៀបចំការបោះឆ្នោតនេះគឺប្រព្រឹត្តទៅល្អដែរហើយថាឬបានល្អមិនបើសិនអ្នកមកនោះសត្វតែមកពីគណៈបកនយោបាយបាទបញ្ញាហើយណាស់គាត់ប្រឹងប្រែងរោគគង់សងស៊ីជាមួយគ្នាបានល្អដែរបាទយ៉ាងហោចបាទមុននឹងដាក់ឲ្យសភាអនុម័តហើយជាមួយគ្នានោះដែរគឺអ្វីដែលសំខាន់បំផុតគណៈកម្មការជ្រើសរើសនេះអត់មានណែគាត់តែងតាំងមនុស្សមកពីគណៈបកយោបាយរបស់គាត់ទេគឺគាត់ប្រកាសជាសាធារណៈឲ្យមានការដាក់ពាក្យបាទឲ្យមានការដាក់ពាក្យរួចហើយគាត់ធ្វើសតលីសគាត់សម្ភារអីធម្មតាបាទឲ្យមានដំណើរការនៃការជ្រើសរើសនោះត្រឹមត្រូវបាទអត់មានថាអូនំគ្នាណែយកពីគណៈបករបស់ខ្លួនយកមកដាក់ហើយនេះទេបាទប៉ុន្តែនៅក្នុងនោះដែរថាបើសិនតែមនុស្សនោះជាប់ពាក្យពន់នឹងបកក៏ដោយប៉ុន្តែឲ្យតែមនុស្សដែលចូលនៅក្នុងអាដែលលក្ខណៈវិនិច្ឆ័យនោះគេអាចយកដែរប៉ុន្តែមានលក្ខខណ្ឌថាគាត់នៅពេលដែលជាប់ជាសមាជិកគណៈកម្មការជាតិរៀបចំការបោះឆ្នោតហើយគាត់ត្រូវតែលាឈប់ពីគណៈបកនយោបាយដែលគាត់កំពុងកាន់គណៈបកដែលគាត់កំពុងកាន់គាត់ត្រូវលាឈប់ហើយទី2ទៀតនៅពេលដែលគាត់បញ្ចប់អាណត្តិរបស់គាត់មកថាយើងបានស្នើដែរពេលនោះថាអាណត្តិហ្នឹងគឺឲ្យមាន5ឆ្នាំហើយមាន10ឆ្នាំហើយយើងថាឲ្យមាន5ឆ្នាំ4នាក់ទៅ10ឆ្នាំណែ5នាក់អីចឹងទៅឧទាហរណ៍ណាបាទសម្រាប់សមាជិកនោះបើថាសមាជិក9រូបនោះណាបាទហើយនៅពេលនោះដែរយើងឃើញថា10ឆ្នាំគឺចប់ហើយចប់ទាំងអស់ជាពេល10ឆ្នាំពោលឲ្យមានរត់ទេគ្នាឲ្យមានអ្នកនៅខ្លះហើយនឹងមានអ្នកចាក់ចែងខ្លះហើយក្នុងនោះដែរយើងថានៅពេលដែលគាត់ចប់អាណត្តិចប់អាណត្តិ5ឆ្នាំក៏ដោយចប់អាណត្តិ10ឆ្នាំក៏ដោយគឺសូមឲ្យគាត់កុំទៅពាក់ពន្ធនឹងគណៈបកហ្នឹងដូចឧបមាថាទៅធ្វើជាប្រធានក្រុមការងារសមាជិកក្រុមការងារឬក៏ជាឃោសនិកឲ្យគណៈបកនឹងគឺរយៈពេល2ឆ្នាំបើន័យថាគាត់មិនអាចខ្លាយខ្លួនទៅជាសមាជិកគណៈបកនយោបាយទេក្នុងរយៈពេល2ឆ្នាំហ្នឹងបាទពួកយើងថាបើយើងធ្វើអញ្ចឹងបានគឺអាចនឹងចង់គាត់ឲ្យមានអព្យាក្រឹតភាពនោះច្រើនប៉ុន្តែបើសិនជាបើយើងអត់ធ្វើអញ្ចឹងវិញវាមានផលលំបាកផលលំបាកមិនខ្មិចផលលំបាកត្រង់ថាបើគាត់ដឹងថាគាត់ចោលអាណត្តិហើយអញ្ចឹងគាត់ប្រឹងជួយបកឲ្យខ្លាំងទៅនៅពេលដែលគាត់នៅក្នុងតំណែងស្ថាប័នជារៀបចំការបោះឆ្នោតហ្នឹងគឺពេលនោះហើយវាអាចមានគ្រោះថ្នាក់ខ្លាំងនៅពេលដែលគាត់ជួយឲ្យទៅគណៈបកនោះបានជាប់គាត់បានតំណែងដែរអានឹងជាបញ្ហាដែលយើងចង់ថា2ឆ្នាំសិនចាំឲ្យគាត់មានសិទ្ធនឹងចូលរួមជាមួយគណៈបកនយោបាយទៀតបាទប៉ុន្តែចាំតិចគ្នាបន្តទៀតពីនឹងប៉ុន្តែសំខាន់រឿងមួយពេលឬបានចម្រាញ់បេក្ខជនហើយដោយគណៈកម្មការជ្រើសរើសពេលនោះដាក់ឲ្យទៅសភាប៉ុន្តែសភាគួរតែមានការអនុម័ត2ភាគ3ហើយមានការតិចគ្នាដែរអំពីរឿងថាត្រូវឲ្យសភា2ភាគ3នេះព្រោះថា2ភាគ3វាអាចវាមានកម្លាំងនយោបាយនៅក្នុងសភានឹងវាមានការស្រុះស្រួលគ្នាច្រើនបើសិនតែយើងយកទៅត្រឹម50%
បូកមួយរើសសមាជិកកោជបនេះវាអាចលើកទឹកចិត្តឲ្យគណៈបកណាដែលខ្លាំងដែលមានលទ្ធភាពនៃត្រួតត្រារដ្ឋាភិបាលហ្នឹងគឺថាគាត់អាចសម្រេចទៅលើសមាជិកកោជបហ្នឹងទៅទៅក្នុងនៃរោគអ្នកណាដែលគាត់ពេញចិត្តច្រើនប៉ុន្តែវាមិនបានមកពីការទុកចិត្តទាំងពីរបកហ្នឹងទេនេះដែលយើងមើលឃើញលោកបណ្ឌិតចាប់អារម្មណ៍មកចំពោះការស្នើជាគណិតនឹងហើយមានការតិចដែរវាថាតើកោជបនឹងវាគួរទៅជាស្ថាប័នរដ្ឋធម្មនុញ្ញទេជាទៅជាស្ថាប័ននៅត្រឹមច្បាប់អញ្ចឹងច្បាប់បោះឆ្នោតអញ្ចឹងបានហើយឬក៏ស្ថាប័នកណាយើងដាក់តឹងពេកទៅ2ភាគ3អញ្ចឹងទៅឲ្យសភាជប់គាត់ធ្វើការមិនត្រឹមត្រូវសមាជិកធ្វើការមិនត្រឹមត្រូវដកគាត់2ភាគ3ឃើញលំបាកវិញដែរឧទាហរណ៍ថាសមាជិកនឹងពេលបានគាត់ជាប់ទៅក្នុងកោជបនឹងស្រាប់គាត់ទៅគេទិញគាត់បានណាគាត់ទៅគេទិញគាត់បានគាត់ទៅប្រកាន់បាក់មួយយ៉ាងទៅគាត់ធ្វើការមិនត្រឹមត្រូវយ៉ាងទៅចុះដល់ពេលដកគាត់វិញព្រោះអានឹងជាទ្រឹស្ដីថាចូល2ភី3ចេញវិញក៏ត្រូវឆ្លង2ភី3ដែរលោកមនិតចាប់អារម្មណ៍អីចំពោះរឿងហ្នឹងរឿងដែររឿងការរៀបចំសមាជិកស្ថាប័នរៀបចំការបោះឆ្នោតនេះបាទខ្ញុំដូចច្រើនគិតផ្សេងទៅវិញបាទទី1គេត្រូវកំណត់ការងារដែលត្រូវធ្វើសិនហើយធ្វើយ៉ាងម៉េចបាទហើយអានេះជាការទទួលខុសត្រូវបាទភារកិច្ចរបស់អ្នកធ្វើហ្នឹងបាទហើយបានគេរើសជ្រើសរើសបុគ្គលលក្ខណៈឬកំណត់បុគ្គលលក្ខណៈបាទឬក៏គុណសម្បត្តិបាទសមត្ថភាពថាអ្នកនឹងទៅធ្វើការងារនឹងបានទេបាទអានឹងគឺគេប្រហែលជាគួរគិតពិចារណាអញ្ចឹងវិញបាទហើយព្រោះយើងនេះច្រើនសង្កត់ទៅលើមនុស្សសិនបាទអញ្ចឹងហើយបានយកទៅធ្វើបាទលក្ខណៈសម្បត្តិនឹងគឺដូចយើងស្ដាច់អញ្ចឹងថាត្រូវតែមានទស្សនវិជ្ជាធម៌អញ្ចឹងបាទបើមិនដឹងធ្វើអីបាទអញ្ចឹងអ្នកគេត្រូវតែកំណត់ការងារបាទឥឡូវឧបមាថាកំណត់ការងារហើយបាទណាបើមានច្បាប់ទម្លាប់អីគឺថាធ្វើបែបបត់យ៉ាងម៉េចម៉េចគឺទាំងអស់បាទតែត្រូវធ្វើអាធ្វើយ៉ាងម៉េចណាអ្វីដែលត្រូវធ្វើហើយធ្វើយ៉ាងម៉េចប៉ុន្តែគោជបសប្ដងនេះមានតែរឿងការងារដែលគាត់ធ្វើគឺថាគ្រប់គ្រងចាត់ចែងការងាររបស់ឆ្នោតប៉ុន្តែរឿងមួយដែលគាត់ពាក់ព័ន្ធដែរនេះគឺការដោះស្រាយបណ្ដឹងតេតិនការរបស់ឆ្នោតអានឹងគឺវាមានជាប់ពាក់ព័ន្ធនឹងបាទអញ្ចឹងរឿងបណ្ដឹងហ្នឹងគឺដែលត្រូវគោរពគោលការណ៍គេហៅថាយុត្តិធម៌ធម្មជាតិបាទយុត្តិធម៌ធម្មជាតិហ្នឹងគេមិនដែលឲ្យតែចៅក្រមដែលភាគីហ្នឹងក៏ដែលនៃចំនួនហ្នឹងក៏ធ្វើជាចៅក្រមទេបាទអានឹងក៏ដែលគោលការណ៍មួយគោជបជាអ្នករៀបចំបាទដែលគោជបជាអ្នករៀបចំគោជបហាក់ទៅធ្វើជាចៅក្រមគឺតុលាការដែរបាទដើម្បីពិនិត្យមើលអាវិវាទដែលឧបភាពមិនប្រក្រតីហ្នឹងបាទហើយដែលខ្លួនហ្នឹងអាចហើយប្រហែលជាមាននៃការរួមចំណែកផងដែរបាទចា៎ដូច្នេះគឺគេត្រូវចែកឲ្យដាច់ទៅបាទអានឹងគឺការរៀបចំស្ថាប័នណាបាទអានឹងសំខាន់បាទចា៎ដូចយើងតើកណ្ដាលមិនរៀបចំស្ថាប័នសកត់ទៅលើមនុស្សចង់ឯករាជ្យមិនក៏ដោយបាទអានឹងគឺអាចដែលរចនាសម្ព័ន្ធឬក៏នីតិវិធីហ្នឹងបាទធ្វើឲ្យដែលមនុស្សហ្នឹងគឺនៅជាឯករាជ្យអត់កើតបាទចា
ណាដោយការងារតម្រូវអញ្ចឹងទៅមកបាទដូចជាគេថាខ្មែរយើងថាមួនដាក់ក្នុងជំរុកវាស៊ីស្រូវបាទឲ្យខ្ញុំមកមួនហ្នឹងបាទខ្ញុំអត់ឲ្យស៊ីស្រូវកើតបាទខ្ញុំធ្វើត្រង់វាដាក់ក្នុងជំរុកហ្នឹងបាទឲ្យវាចេញចូលតែតាមទ្វារមួយបាទចេះបាទអាហ្នឹងគឺយើងក៏អាចរៀបចំអញ្ចឹងបានណាបាទចាប៉ុន្តែបាទជប់ហើយដល់រឿងក៏ដល់អត្ថតាជាគណៈកម្មការឬអីឥឡូវនេះគឺយើងមាននិយមតាមរបៀបកុម្មុយនីសគឺធ្វើអីសមូហភាពហើយដល់យូរទៅអត់មានការទទួលខុសត្រូវអ្នកខាងចុងក្រោយនេះយ៉ាងម៉េចទេអានេះដល់ខុសដល់គូការដល់រឿងស្ដីបន្ទោសឬមួយក៏ដាក់ទណ្ឌកម្មបាទក្រមប្រសាធម្មនុញ្ញណាសម្រាប់ដាក់ទណ្ឌកម្មណាអាមន្ត្រីដែលបោះឆ្នោតនៅខាងក្រោមនោះបាទហើយចុះអាដែលប្រធានកោះច្បងឬកោះច្បងទាំងមូលដែលទទួលខុសត្រូវណាណាបាទអាហ្នឹងបាទដូច្នេះគឺអាចយើងមើលតើអាដែលយើងចង់រៀបចំជាអាដែលសមូហភាពអញ្ចឹងយូរយូរទៅអត់ដឹងណាទទួលខុសត្រូវមកខ្ញុំមិនហើយមានឧទាហរណ៍ស្រាប់ដូចនៅកាណាដាអញ្ចឹងខ្ញុំទៅដល់កន្លែងគេហ្នឹងមានតែមន្ត្រីមួយទទួលបន្ទុកបាទហើយអាចមានតែរងឬអនុបាទពីរបាទហើយទទួលខុសត្រូវមកចំពោះមុខសភាសភាតែងតាំងសភាគឺមានការត្រួតពិនិត្យមើលបាទហើយគេហៅថាជាមន្ត្រីរបស់សភាទៅវិញបាទចានឹងដាច់ពីរដ្ឋាភិបាលបាទហើយគឺត្រឹមត្រូវដែលអនុសាសន៍របស់សហគមន៍អឺរ៉ុបបាទគឺឲ្យមានគេហៅថាដែលស្រុះស្រួលគ្នាគណៈបកនៅក្នុងសភាហ្នឹងណាបាទអានេះគឺដើម្បីឲ្យធ្វើការងារបានស្រួលវាត្រូវតែម្នាក់ហ្នឹងគឺមានការទុកចិត្តពីភាគីទាំងអស់ប៉ិនបាទប៉ិនលោកមន្តិតរឿងមួយទៀតរឿងលោកមន្តិតនិយាយអំពីរឿងតួនាទីភារកិច្ចយើងមើលនៅក្នុងប្រទេសថៃកោចបប្រទេសថៃឬក៏នៅហ្វីលីពីនហ្នឹងមិនមែនតែត្រឹមថារៀបចំការបោះឆ្នោតគ្រប់គ្រងការបោះឆ្នោតប៉ុន្តែគាត់មានតួនាទីមួយគាត់ជួយមើលការដែលការប្រព្រឹត្តមិនត្រឹមត្រូវរបស់រដ្ឋាភិបាលនៅក្នុងពេលបោះឆ្នោតដែរព្រោះគេថានៅពេលក្នុងកំឡុងពេលបោះឆ្នោតហ្នឹងវាជឿនៅមានការប្រើប្រាស់អំណាចហ្នឹងខុសដែលប៉ះពាល់ទៅលើការបោះឆ្នោតដោយសេរីយុត្តិធម៌អញ្ចឹងហើយបានជានៅហ្វីលីពីនអីគេថាកោចបោគ្រប់គ្រងរហូតទៅដល់ទាហានទៀតនៅពេលបោះឆ្នោតគេបញ្ជូនទាហានហ្នឹងគេថានៅក្រោមការគ្រប់គ្រងរបស់កោចបោមកនៅថៃគេថាកោចបោនឹងគេអាចចេញប័ណ្ណបញ្ជាប្រឆាំងនឹងប័ណ្ណបញ្ជាទាំងណាយណារបស់រដ្ឋាភិបាលពេលណាទៅតាក់ទិននឹងរឿងដកណានេះដាក់នៅនោះដោយសារតែរឿងផលប្រយោជន៍ខាងនយោបាយចេញលុយទៅនេះទៅធ្វើប្រជុំគម្រោងនេះគម្រោងនោះបើកាលណាយើងក៏កំណត់រកការងារឲ្យហើយអំណាចកាន់តែធំទៅយ៉ាងម៉េចហើយគឺបើថាការងារកាន់តែធំទៅបាទដូចតែត្រួតត្រាខាងស្អីទៀតពេលបោះឆ្នោតទេតែពេលបោះឆ្នោតទេហ្នឹងហើយគឺតែច្បាប់ហ្នឹងគឺថាដាក់បុគ្គលអំណាចបាទប៉ះលោកបណ្ឌិតយល់មិនបើសិនយើងបុគ្គលអំណាចរបៀបនឹងឲ្យទៅកោចបចុះមានស្អីអត់មានស្អីច្បាប់បើសិនយើងគ្រប់ច្បាប់បើតែយើងនឹងអត់មានវប្បធម៌គ្រប់ច្បាប់បាទចង់ធ្វើច្បាប់មិនក៏ដោយគឺឲ្យអំណាចមិនក៏ដោយអីក៏ដោយគឺថាឬក៏អត់ឲ្យអំណាចផងនោះគឺប្រើប្រាស់អំណាចដែរបាទចាអាហ្នឹងចឹងបាទប៉ុន្តែខ្ញុំតែខ្ញុំចូលចិត្តថាលើចាត់តាំងឲ្យអ្នកណាធ្វើមួយធ្វើឲ្យបាននេះធ្វើនេះគឺមានច្បាប់ចែងទៅធ្វើស្អីខ្លះណាហើយធ្វើរបៀបយ៉ាងម៉េចបាទឲ្យច្បាស់លាស់អញ្ចឹងមកបាទបាទហើយមានមធ្យោបាយឲ្យស្រេចមធ្យោបាយនេះគឺខាងសម្ភារៈហេរ៉ាញ់វត្ថុហើយនឹងអំណាចនឹងឯងបាទអានឹងគឺមធ្យោបាយបាទអញ្ចឹង
ហើយបានទៅរើសបុគ្គលមនុស្សហ្នឹងដែលមានសមត្ថភាពក៏គ្រប់គ្រាន់ដើម្បីធ្វើការងារឲ្យបានហើយគឺឲ្យទទួលខុសត្រូវចំពោះរដ្ឋសភាប៉ិនលោកប៉ិនអាចឲ្យតែប្រមាណ9នាក់ហ្នឹងយើងឲ្យបើដូចលោកមនុស្សមានប្រសាសន៍ថាឲ្យបុគ្គលទទួលខុសត្រូវចាំបាច់ដូចជាប្រធានកោជបនៅសុខភាពតិចបាទបើកាលណាឲ្យនរណាទទួលខុសត្រូវមិនបាច់មានអគ្គលេខាធិការទេបាទគឺមានតែមន្ត្រីដែលរដ្ឋបាលទេអានេះគឺអាចទទួលទុកខាងរដ្ឋបាលជាផ្នែកមួយទេព្រោះអានឹងមានបុគ្គលិកមានអីត្រូវចាត់ចែងឬហើយនឹងក៏ថាមើលការគ្រប់គ្រងហិរញ្ញវត្ថុនៅរដ្ឋបាលបាទអញ្ចឹងអានឹងអាចជួយបានតែប៉ុន្តែឥឡូវនេះគឺថាដោយសារអីដល់ដល់គ្នាជ្រើគ្នាជ្រើនឹងគឺតែទៅមកទៅមកមានតែប្រធានមួយហើយអគ្គលេខាធិការមើលចេញមកមើលតែប៉ុណ្ណឹងប៉ុន្តែពេលទទួលខុសត្រូវអត់នឹងសមាជិកទៀតទៀតធ្វើអីបាទខាតទៅទៅឃើញទេអានឹងខាតលុយជាតិណាបាទដូច្នេះការទទួលខុសត្រូវមកហើយគឺថាឥឡូវនេះត្រូវធ្វើអីអនុប្រធានទី1ទី2ត្រូវធ្វើអីអីធ្វើអីគឺចែកការងារនេះឲ្យស្រេចដាក់ក្នុងច្បាប់មកហើយហើយនីតិវិធីសរសេរឲ្យច្បាស់ឲ្យហើយឲ្យលម្អិតឲ្យហើយបាទអញ្ចឹងវិញក៏អ្នកហ្នឹងគឺមកហ្នឹងគឺថាមានទទួលខុសត្រូវហើយយើងមើលតើសមត្ថភាពគាត់ធ្វើបានទេតាមអត់ប្រសពគាត់ឬក៏ចំណេះចិត្តដឹងរបស់គាត់តើធ្វើបានមិនបានបាទវិញអាចតើចរិតគាត់ហ្នឹងត្រូវប្រកាន់ឯករាជ្យតើទៀមទាឯករាជ្យតើអាចរបស់ករិតតើអាចទុនជ្រាយបាទបើអត់មានចរិតរឹងមាំបាទបើលោកមនុស្សធ្វើជាអសថាអសខ្មៅថាខ្មៅបាទធ្វើតែបានបាទឬមនុស្សបានចរិតត្រឹមត្រូវគេអាចធ្វើវិញបានឬក៏គេហៅថាមនុស្សដែលអាចធ្វើការកើតនឹងជាប៉ុនរឿងសំខាន់ដែលថាដែលប្រទេសគេដែលគេរើសមនុស្សត្រឹមត្រូវហ្នឹងព្រោះដោយសារគេមានអាដែងគណៈកម្មការជ្រើសរើសវាត្រឹមត្រូវដែរអញ្ចឹងគេមើលតរោមនុស្សណាដែលត្រឹមត្រូវមនុស្សណាដែលខ្លាំងមនុស្សណាដែលអាចគ្រប់គ្រងការងាររបស់ឆ្នោតនឹងបានអាហ្នឹងរឿងសំខាន់ប៉ុន្តែយើងនៅប្រទេសកម្ពុជាយើងកន្លងមកគឺយើងរើសតាមនយោបាយការតាមរយៈកងសង្ស៊ីខាងនយោបាយអញ្ចឹងយើងបានសមាជិកគយបនហ្នឹងប៉ុណ្ណឹងបាទនេះជាបញ្ហាអញ្ចឹងបើសិនតែយើងថាឲ្យមានគណៈកម្មការជ្រើសរើសត្រឹមត្រូវចាត់ដូចហ្វីលីពីនដូចនៅថៃអីគេមានគណៈកម្មការគេអីដឹកនាំដោយមនុស្សច្រើនគ្នាយ៉ាងដែរ8 9រូបយ៉ាងដែរចាបាទហេតុអីបានបាទប៉ុន្តែគេមានគណៈកម្មការជ្រើសរើសត្រឹមត្រូវហេតុអីបានពួកនឹងគេធ្វើការខ្លាំងបាទដូចឧទាហរណ៍ថាគេហ៊ានចេញបទបញ្ជាប្រឆាំងជាមួយនឹងប្រធានាធិបតីទៅទៀតបាទបាទអញ្ចឹងកាលណាទៅដល់ពេលបោះឆ្នោតគឺអំណាចទាំងអស់គឺនៅលើប្រធានគណៈកម្មការជាតិរៀបចំការបោះឆ្នោតទៅលើគណៈកម្មការរៀបចំការបោះឆ្នោតទាំងមូលបាទទៅលើខមមលិចរបស់គេទាំងមូលមិនមែនទៅលើរដ្ឋាភិបាលទេបាទអញ្ចឹងគេចែកដាច់គ្នាភឹងហើយអត់មានឯណាទៅក្រសួងនេះទៅលូកលន់ទៅរឿងនេះឬក៏ឬផ្សព្វផ្សាយព័ត៌មានមានតែគោជមានគណៈកម្មការជាតិរៀបចំការបោះឆ្នោតមួយគាត់ដែលគេមានសិទ្ធិហើយគេហ៊ានហើយពួកទាហានបលិះគេបជាបានទៀតហើយពួកទាហានបលិះនៅពេលនោះគឺស្ដាប់អដែងគណៈកម្មការគាត់យើងអាចចែងក្នុងច្បាប់នឹងមក9អ្នកអញ្ចឹងមក9អ្នកនេះយើងអាចចែងថាប្រធានគឺជាអ្នកទទួលខុសត្រូវទាំងអស់ទទួលខុសក៏ត្រូវខុសត្រូវក៏ត្រូវសមាជិក8អ្នកទៀតគាត់ថាចូលរួមសហការដើម្បីជំរុញឲ្យការសម្រេចចិត្តនេះវាបានល្អប្រសើរក៏ប៉ុន្តែអ្នកទទួលខុសត្រូវឲ្យលើប្រធានអីអញ្ចឹងទៅអាចគេអាចធ្វើអញ្ចឹងបានទេបាទលោកមន្តថាវាសំខាន់បើមនុស្សដែរព្រោះចុងក្រោយយើងធ្វើជារបៀបសមោហភាពអញ្ចឹងពេលចាប់ដើមថាទទួលខុសវាអត់មានអ្នកទទួលខុសបើសិនអាតម្រងអ្នកទទួលត្រូវអាតម្រងនោះតើឡាធ្វើដោយលោកមន្តថា
មានតែមនុស្សម្នាក់ហើយតែងតាំងពីសភាមកគាត់ធ្វើតែរឿងការងាររដ្ឋបាលទេបាទហ្នឹងបានប៉ុន្តែបើសម្រាប់ថាជាគណៈកម្មាធិការអាហ្នឹងគឺមិនអាចមនុស្សម្នាក់ទេតើឡាមានមានមានក្រុមហើយការមានរបៀបនៃការសម្រេចចិត្តអីស្រួលបួលចឹងប៉ុន្តែគេធ្វើចឹងដែរគេធ្លាប់តែមើលអីឃើញពួកខមលិចអីគេប្រជុំគេសម្រេចអីគេធ្វើ hearing គេធ្វើអីជាក្រុមជាអីចឹងមិនអីគេធ្វើទៅបានប៉ុន្តែខ្ញុំមិនដឹងថាហេតុអីបានសោប្រទេសកម្ពុជាយើងមិនព្រមឈានមកជំហានទៅមុខទៀតបាទខ្ញុំអត់ដែលសូមគេនិយាយថាពីរឿងក៏ដែរមុខនីតិរបស់ដែរអកលិកាថារបស់ដែរគណៈកម្មការបោះឆ្នោតរបស់ហ្វីលីពីនចា៎ហើយនៅដែរម៉ាឡេស៊ីក៏ចឹងដែរអត់ក៏អត់ដូចនិយាយពីរឿងអកលិកាយើងនេះគឺអកលិកាលេចធ្លោត្រូវបាទបងប្អូនឥឡូវយើងទុកពេលឲ្យបងប្អូនធ្វើការចាប់អារម្មណ៍ឬក៏មានការសួរមកវាគ្មិនយើងឬក៏សួរខ្ញុំទៅថាបានបងមានការចាប់អារម្មណ៍អីអាចលើកឡើងជាសំណួរឲ្យនៅមានមៃក្រូហ្វូនឲ្យបងប្អូនគាត់បង្ហាញឈ្មោះហើយរៀននៅខាងអីមកពីអង្គការណាបាទសូមអញ្ជើញមានការចាប់អារម្មណ៍អីមានទេមានសំណួរបាទអញ្ជើញចាជំរាបសួរខ្ញុំឈ្មោះយូសុធារីហើយខ្ញុំជានិស្សិតបញ្ចប់ការថ្នាក់បញ្ញាបត្រច្បាប់នៅសាកលវិទ្យាល័យជ្រូកក្រងហើយមិញដោយសារតែមិញខ្ញុំអត់បានស្ដាប់តនលោកពូយ៉ងកំឯងគាត់និយាយពីរឿង2ភាគ3ទេប៉ុន្តែខ្ញុំស្ដាប់តនលោកពូកុលបញ្ញានិយាយពីរឿង2ភាគ3 2ភាគ3ហ្នឹងខ្ញុំអត់ទាន់ដឹងថាតើ2ភាគ3ហ្នឹងគឺជាស្អីឲ្យប្រកាសទេតែខ្ញុំចង់ឲ្យមានការពិភាក្សាលើនឹងបន្ថែមតិចទៀតពីព្រោះរឿងបញ្ហា2ភាគ3ឬក៏ 50% បូក1កន្លងមកយើងឃើញថាមានបញ្ហាច្រើននៅសភាហើយមួយទៀតតកតងជាមួយនឹងតើអ្នកណាជាអ្នកទទួលខុសត្រូវដូចខាងលោកអ៊ំឡៅមង្ហៃលើកឡើងពីរឿងនៅកាណាដាមានមន្ត្រីតែមួយតែគាត់ហួយថាគាត់ធ្វើការកើតប៉ុន្តែបើសិនបើយើងមើលនៅលើស្រុកខ្មែរយើងលើតំណែងនយោបាយដោយសារតើយើងអត់សូវទុកចិត្តទេពីរឿងតាម្នាក់នឹងសារតែយើងគិតថាបើសិនបើមានតាតែមនុស្សម្នាក់នៅកន្លែងមួយអញ្ចឹងវាអាចនឹងបើម្នាក់នឹងមានទំនោរនយោបាយខាងណាមួយធ្វើឲ្យប៉ះពាល់ផលប្រយោជន៍ដល់អ្នកផ្សេងទៀតអញ្ចឹងហើយដល់ពេលអញ្ចឹងទៅភ្ជាប់ជាមួយនឹងកជបនឹងមានសមាជិកហើយគិតថាតើអ្នកណាជាអ្នកទទួលខុសត្រូវតើប្រធានគាត់ជាអ្នកទទួលខុសត្រូវឬយ៉ាងម៉េចដែលមានការពិភាក្សាមិនណាហើយតកតងជាមួយប្រធានជាអ្នកទទួលខុសត្រូវនឹងហើយបើសិនបើឲ្យប្រធានតែម្នាក់ឯងគាត់ទទួលខុសត្រូវតើអាហ្នឹងនៅពេលយើងនិយាយពី check and balance តកតងជាមួយនឹងតុល្យភាពរបស់គណៈកម្មការហ្នឹងមិនដែរហើយមានតែម្នាក់ទទួលខុសត្រូវអញ្ចឹងបើសិនបើមានទំនាស់ផលប្រយោជន៍ណាមួយឧទាហរណ៍ថាអ្នកណាមួយនៅក្នុងក្រុមហ្នឹងគាត់ចង់ធ្វើអីមួយអញ្ចឹងទៅអញ្ចឹងធ្វើឲ្យក្រុមមានបញ្ហាទាំងអស់គ្នាប៉ុន្តែគាត់អត់អ្នកទទួលខុសត្រូវបែរជាប្រធានជាអ្នកទទួលខុសត្រូវអាហ្នឹងតើវាមិនវិញចាញ់ខ្ញុំសូមបញ្ជាក់អរគុណច្រើនបងអូនបងអូនខាងណាវាចាប់បានតិចមកចេញបាទខ្ញុំបាទឈ្មោះយិនច័ន្ទចរិតមកពីក្រមប្រសាយុវជនកម្ពុជា YC បាទតាមពិតទៅខាងបងគុលបញ្ញាឬក៏វាគ្មិនទាំងអស់គាត់និយាយមកសត្វសំហាត់សំផលហើយតែខ្ញុំឆ្ងល់រឿងមួយថាបាទអូខេដូចបងស្រីគាត់លើកឡើងមិនអញ្ចឹងខ្ញុំគិតថាប្រសិនបើគាត់លូត្រាតែចែកទំនួលខុសត្រូវគាត់រៀងខ្លួនឧទោមានមេមួយចុះ8នាក់ទៀតធ្វើអីចុះ8នាក់ទៀតអូមួយកាន់កុំព្យូទ័រទៅមួយកាន់គេខាងប្រព័ន្ធភ្លើងទៅខ្ញុំជឿថាទំនួលខុសត្រូវទាំងអស់ហ្នឹងប្រកាសជាមានអ្នកត្រូវទទួលអីមិនមែនអត់មានអ្នកទទួលទេប្រធានដែលក្តោបរួមអីប៉ុន្តែដែលកូនចៅមានទំនួលខុសត្រូវរៀងខ្លួនអីព្រោះម្ដាយគេ
កូនចៅ8នាក់ហ្នឹងក៏ធ្វើការចំរោះគ្នាទេបាទត្រូវតែបែងចែកតួនាទីគាត់ឲ្យបានច្បាស់លាស់ថាមួយទៅកាន់អីកម្មជីឆ្នោតជីហើយមួយទៀតទៅកាន់អីគេចឹងយើងដឹងអស់គ្នាបាទចឹងប៉ុណ្្នឹងសូមអរគុណអរគុណច្រើនបងអូនបងខណៈមានចាប់អារម្មណ៍ទៀតទេឬគឺទុកមួយមួយនេះចាំវគ្គទី2អរគុណប៉ុនរឿងពីភាគ3លោកយកមកពីភាគ3នេះយើងនិយាយពីនៅក្នុងសភាអញ្ចឹងឯងបាទលោកអីអាចយល់នឹងរឿងបានហើយចំពោះពីភាគ3នេះថាកន្លងមកមានបញ្ហារឿងពីភាគ3រឿងជប់គៀងរឿងអីចឹងប្រហែលចង់និយាយចឹងហ៎បាទប៉ុន្តែអានេះទស្សនវិជ្ជាខុសគ្នាត្រង់ថាកាលពីមុនគឺយើងពីភាគ3ហើយក្រោយមកយើងដមក 50% បូក1ហ្នឹងគឺអានឹងគឺសម្រាប់បង្កើតរដ្ឋាភិបាលប៉ុន្តែខុសគ្នានេះគឺសម្រាប់វាអត់មានអីឲ្យទៅរៀងស្ទះដោយអ្នកខ្លះមានការលើមានការយល់ច្រឡំថាបើមានបង្កើតពីភាគ3វាមានការរៀងស្ទះមានបញ្ហាអីណាញ៉ៃញ៉ាយច្រើនពួកគាត់គិតទៅដល់ការបង្កើតរដ្ឋាភិបាលប៉ុន្តែតាមពិតគឺមិនមែនទេបាទគឺអត់រដ្ឋាភិបាលលែងមានឧបសគ្គហើយព្រោះ 50% បូក1ប៉ុន្តែរឿងដែលសំខាន់គឺវាពាក់ព័ន្ធទៅដល់ការបង្កើតគណៈកម្មការជាតិរៀបចំការបោះឆ្នោតគឺចង់ឲ្យមានការកុំឲ្យបើសិនថាគណៈបកណាមួយឈ្នះហើយគាត់មានចិត្តថាដាក់សមាជិកភាពនោះឲ្យអភិជាក្រិតរោមនុស្សឲ្យអភិជាក្រិតយកមកដាក់មកវាអត់អីទេប៉ុន្តែបើគណៈបកនោះថាឯងបើទាន់មានឱកាសឈ្នះហើយបើ 50% បូក1គឺប្រមូលមនុស្សពីគណៈបកខ្លួនហ្នឹងដាក់ឲ្យតែមានចំហគ្រប់គ្រងគណៈបកខ្លួនធ្វើការឲ្យគណៈបកខ្លួនខ្លះយកមកដាក់ទាំងអស់អានឹងហើយជាគ្រោះថ្នាក់មួយសម្រាប់ស្ថាប័នរៀបចំការបោះឆ្នោតនេះបាទអញ្ចឹងបានថាបើមានពីភាគ3យ៉ាងហោចក៏មានគណៈបកនៅក្នុងសភាចូលរួមក្នុងការផ្ដល់ការទុកចិត្តទៅលើស្ថាប័នគណៈកម្មការជាតិរៀបចំការបោះឆ្នោតនេះបើសិនតែមានការចូលរួមច្រើនអញ្ចឹងគឺធម្មតាគឺអាចនឹងប្រឹងប្រែងដាក់បេក្ខជនមកល្អល្អបើសិនដាក់មកមិនល្អបើហើយជាសមាជិកភាពឬក៏សមាជិកសភារដីទៀតហ្នឹងប្រហែលគេអត់គ្រប់គ្រងទេបើសិនតែសមាជិកភាពនោះមិនល្អបាទនេះជាបញ្ហាមួយដែលយើងថាបើមានការពីភាព3ទៅគឺវាជួយលើកបន្តិចដែរឲ្យគណៈកម្មការជាតិរៀបចំការបោះឆ្នោតសមាជិកភាពហ្នឹងគឺកាន់តែប្រសើរទី1ទី2គឺធ្វើឲ្យសមាជិកភាពដែលជាប់តើនោះគឺសមាជិកដែលជាប់តើនោះអត់មានការព្រួយបារម្ភខ្លាចគេដកទៀតទេព្រោះ2ភាគ3ព្រោះដកដល់2ភាគ3អញ្ចឹងគាត់ធ្វើការដោយឯករាជ្យច្រើនគាត់ចង់ឯករាជ្យបាទគាត់ភ័យថាធ្វើការទៅខ្លាចគេដកខ្លាចអីអញ្ចឹងទៅប៉ុន្តែរឿងមួយទៀតដោយលោកបញ្ញាលើកឡើងពីដើមបើសិនគាត់ធ្វើខុសត្រូវដក2ភាគ3ដែរអញ្ចឹងណាបាទអញ្ចឹងជាបញ្ហាប៉ុន្តែក្នុងនោះហើយដែលដោយលោកបណ្ឌិតឡើងបង្ហាញបានលើកឡើងថាត្រូវកំណត់លក្ខណៈវិនិច្ឆ័យពីគុណសម្បត្តិលក្ខណៈសម្បត្តិរបស់គាត់ច្បាស់លាស់មនុស្សបែបណាដែលមកធ្វើនឹងហើយពីប្រវត្តិរបស់គាត់កន្លងមកផងដែរបាទសិក្សាច្បាស់អញ្ចឹងប្រហែលជាយើងអត់មានហានិភ័យមួយក្នុងការថាគាត់នឹងទៅធ្វើអីផ្ដេសផ្ដាគាត់ធ្វើខុសពីព្រោះយ៉ាងហោចណាស់គាត់ត្រូវតែរក្សាកិត្តិយសដែលគាត់មានពីមុនមកហើយបន្តទៅទៀតនៅពេលដែលគាត់នៅក្នុងស្ថាប័នមួយដែលកំពុងមានកិត្តិយសដែលគេផ្ដល់ជំនឿទុកចិត្តបាទនេះជាកត្តាសំខាន់អញ្ចឹងនេះជារឿងពាក់ព័ន្ធនឹងរឿងពីភាគ3នឹងហើយមួយវិញទៀតគឺបានន័យថាកាលណាគាត់ទទួលបានសម្លេងពីពីភាគ3មកគាត់អត់សូវខ្លាចទេហើយម្យ៉ាងវិញទៀតអត់មានគណៈបកណាមួយទៅថាទៅដាក់ការគៀបសង្កត់លើគាត់បានទេគឺគាត់អាចមានឯករាជ្យច្រើនបាទចំពោះខ្លួនគាត់ស្ងតែពេញលេងផងបើគាត់វាគាត់តាំងខ្លួនថាជាអ្នកឯករាជ្យពេញលេងគាត់អាចមានឯករាជ្យពេញលេងបាទរឿងមួយខាង
ខាងមានប្រតិកម្មពីខាងក្រសួងមហាផ្ទៃហើយនិងគណៈបកកម្មនាយដែរថាបើឆ្លងកាត់សភារកសំលេងអ្នកតំណាងរាស្ត្រនឹង2ភាគ3វាប្រហែលជាមានការជំរងចម្រាស់ក្នុងការបង្កើតនឹងវាអាចបង្កើតអត់ចេញក៏ប៉ុន្តែយើងមើលឃើញបើសិនជាគណៈកម្មការជ្រើសរើសនឹងដែលមានគណៈបក2នៅក្នុងហើយគាត់ធ្វើការជាមួយគ្នាជ្រើសរើសហើយគាត់ឯកភាពគ្នាខ្ញុំគិតថាការសម្រេច2ភាគ3វាគាត់នៅជាទម្រង់ឯងបរិង្គគេហៅថា la form គាត់នៅជាទម្រង់បែបបត់ឲ្យយកទៅវាគាត់ព្រមគ្នាហើយគាត់អនុម័តលើកដៃហើយវាអត់មានបញ្ហាប៉ុន្តែសំខាន់គឺគណៈកម្មការជ្រើសរើសនឹងឯងដែលមានសមាជិកចេញពីគណៈបកទាំងពីរហ្នឹងដែលខំប្រឹងពិនិត្យមើលបេក្ខជនសមាជិកគោជបនឹងទៅណាពេញចិត្តក៏ធ្វើបញ្ជីបេក្ខជននឹងទៅដាក់ឲ្យសភាអនុម័តទៅហើយបើគាត់ព្រមគ្នានៅក្នុងគណៈកម្មការជ្រើសរើសនឹងដល់ពេលយកទៅឲ្យសភាសុំការយល់ព្រមពីសភានឹងវាស្រួលទេព្រោះគាត់នៅក្នុងគណៈកម្មការជ្រើសរើសហើយគាត់ចរចាគ្នាបានគាត់ថាអូមនុស្សនេះគាត់ទុកចិត្តមនុស្សនេះគាត់ទុកចិត្តមនុស្សនេះគាត់ទុកចិត្តណាគាត់ឬក៏គាត់ថាអេចុងក្រោយមកគាត់ថាគាត់មិនទុកចិត្តទាំងអស់ព្រោះមានដែរវាមានការតិចដែរថានៅស្រុកយើងនេះវាពិបាករកមនុស្សដែលទុកចិត្តគណៈបកទុកចិត្តថាឯករាជ្យអព្យាក្រឹតគណៈបកប្រជាជននឹងក៏គាត់ថាអញ្ចឹងគណៈបកសង្គ្រោះជាតិនឹងក៏គាត់ថាអញ្ចឹងអញ្ចឹងទៅពេលខ្លះគាត់ស្រុះស្រួលគ្នាដោយសារគាត់ថាអូខេនេះផាន់ខ្ញុំនេះផាន់អ្នកឯងណាមួយនេះផាន់ខ្ញុំទុកចិត្តមួយនេះប៉ុន្តែមួយនេះខាងអ្នកឯងទុកចិត្តអញ្ចឹងគាត់9អ្នកហ្នឹងគាត់អាចតិចគ្នាស្រុះស្រួលទៅថាអូខេខ្ញុំមានខ្ញុំ4អ្នកអ្នកឯងគ្នាអ្នកឯង4អ្នកអញ្ចឹងទៅមួយទៀតទៅរកអ្នកណាអីអញ្ចឹងទៅដើម្បីទាំង2អ្នកព្រមគ្នាអញ្ចឹងឧទាហរណ៍វាអាចអញ្ចឹងដែរវាអាចថាគណៈបកទាំង2ហ្នឹងគាត់ថាមើលបេក្ខជនដាក់ពាក្យមកទាំងអស់អត់ពេញចិត្តទាំងអស់គាត់គិតថាសិតតែលំអៀងទៅនេះបើលំអៀងទៅនោះអញ្ចឹងគាត់អត់ព្រមទេដាក់មួយមកថាប៉ាកែថាអើទីទៀនគាត់ខ្លាំងណាគាត់ព្រមទេម្នាក់ហ្នឹងតបោកាន់កោជបប្រកាសជាអានេះនេះគាត់ហើយអានេះចាប់ដើមមើលការងារផនគាត់អីតឹងរឹងអញ្ចឹងគាត់មិនគិតថាជាមនុស្សដែលគាត់ទុកចិត្តទេឧទាហរណ៍ប៉ិនគាត់មិនមើលអំពីវិជ្ជាវកការងារអីគេតាមត្រូវវាអាចអញ្ចឹងដែរលោកមន្តិតហើយរឿងនេះដែលយើងមានការប្រព្រឹត្តអញ្ចឹងតែរឿងដែល2ភាគ3ឬអាភាគរយហ្នឹងបាទយ៉ាងម៉េចដំបូងដែរឡើងគឺឆ្នាំ1993ហ្នឹងវាបញ្ហារឿងបកការដ្ឋាភិបាលហើយនៅពេលនោះមុនបកការដ្ឋាភិបាលហ្នឹងយ៉ាងម៉េចទៀតគឺវាមានតែដែរតុល្យភាពនៅក្នុងសភាយើងដឹងស្រាប់បាទមិនមែនកំណត់ហ្នឹងគឺថាឲ្យមានទម្ងន់ទេគឺតែភាគគីមួយបាទគឺទៀមទីឲ្យត្រូវមានចំណែកក្នុងហ្នឹងបាទនឹងសំខាន់ប្រយោជន៍នយោបាយទេបាទក៏ប៉ុន្តែគេឲ្យយើងយល់ច្រឡំមិនគេឲ្យ2ភាគ3ឲ្យមានការសោះស្រួលគ្នាគឺអ្នកដែលគេជ្រើសរើសគឺគាត់មានអំណាចមានទម្ងន់សម្ដីសម្ដៅអីសម្រាប់គាត់ទៅមានព្រោះថាបានបើណាគេគ្រប់គ្រងភាគច្រើនហ្នឹងយើងមានតែអំណាចបាទហើយតែអ្វីដែលយើងធ្វើទៅគឺថាឬក៏សេចក្តីសម្រាប់របស់យើងគឺមានទម្ងន់បាទណាអញ្ចឹងហើយបើបានកាន់100%ណា3/3ហ្នឹងគឺបើប្រសើរទៀតបានចាបាទអញ្ចឹងប៉ិនក៏ឲ្យប៉ុណ្្នឹងហើយមានការចូលរួមឲ្យច្រើនទៅដើម្បីដូចថាគាត់នឹងតំណាងបានច្រើនបំផុតហើយណា
អញ្ចឹងមានការទុកចិត្តបានច្រើនហើយហើយគឺអត់ឲ្យធ្វើការងារមានការកក់ក្ដៅអីអត់ឯងខ្លួនឯងហ្នឹងកាន់តែមានតែការកក់ក្ដៅខ្លួនឯងហ្នឹងគឺសមត្ថភាពទាំងប្រមាណគឺវាចេញមកអស់មកចា៎ហើយយើងក៏គួរក៏គិតដែរអញ្ចឹងរឿងឯករាជ្យភាពរឿងឯករាជ្យបើកិនដាក់ YouTube ច្បាប់ទលាប់ឲ្យបានលំអិតហើយអីហើយហ្នឹងបាទអាហ្នឹងគឺថាប្រហែលជាយើងប្រហែលជាទៀមទារឯករាជ្យនេះភាពឯករាជ្យហ្នឹងបាទប្រហែលជាភាគរយតិចណាគឺយើងសង្កត់ខ្លាំងទៅរឿងសមត្ថភាពនេះបាទអាហ្នឹងក៏ខ្ញុំថាប្រហែលជាសង្កត់ទៅនឹងហើយតើគណៈបកទាំងអស់ហ្នឹងគឺថាបែបមិនទៅសង្កត់ទៅតខ្លាំងទេប្រហែលជា 10% ឬស្អីទៅតិចតួចទេហើយគឺសង្កត់ទៅលើតែសមត្ថភាពបាទអាហ្នឹងគឺបាទច្រើនភាគរយអញ្ចឹងទៅបាទហើយគេមានអញ្ចឹងគឺថាក្នុងការជ្រើសរើសដែរមុខនោះយើងទាំងអស់គ្នាអញ្ចឹងឲ្យលក្ខណៈសម្បត្តិនេះវាប្រមាណភាគរយប្រមាណភាគរយយើងពិតទូទៅណាហើយបូកសរុបទៅតែនេះគឺវាគាត់បើខាងនេះគេបូកសរុបទៅគឺបានច្រើនដែរចាអាហ្នឹងគឺដែរធ្វើតាមរបៀបអញ្ចឹងតែអញ្ចឹងបាទដល់ខ្ញុំថាវាចម្លៃឲ្យបន្ទុកតាមបាទអញ្ចឹងទៅបាទអញ្ចឹងណាបាទលក្ខណៈវិនិច្ឆ័យនឹងទៅសមត្ថភាពហើយដោយសមត្ថភាពទៅសមត្ថភាពតែចំណេះដឹងនេះមួយហើយបទពិសោធន៍ពីរបាទវាឯករាជ្យតែដែលថាស្អីដែលប្រវត្តិរបស់គាត់នឹងឯករាជ្យអត់ទេមនុស្សនឹងមានចរិតរឹងមាំទេធ្វើការអីមិនប្រៃទេអីទេបាទអាហ្នឹងគឺទៅតាមនឹងតែបាទសំណួរទី2បងស្រីប្រុសបងស្រីបងប្រុសដែលបានលើកឡើងពីរឿងបងប្រុសមានដូចជាច្បាប់ល្អពីថាត្រូវតែបែងចែកការងារគាត់ធ្វើមែនតើកោជបសម័យឆ្នាំ98អឺគេមានការបែងចែកចឹងថាសមាជិកកោជបមួយហ្នឹងកាន់ប្រមាណខេត្តអីចឹងទៅកាន់គេថាគណៈកម្មការរៀបចំការបោះឆ្នោតនៅខេត្តប្រមាណចឹងទៅកាន់មុខនីតិអីឧទាហរណ៍កាន់មុខនីតិខាងដោះស្រាយបណ្ដឹងមួយទៀតកាន់មុខនីតិខាងរឿងអប់រំចឹងទៅអប់រំចឹងទៅមួយទៀតកាន់តួនាទីខាងប្រតិបត្តិការចឹងទៅធ្វើកិច្ចការងារចោះឈ្មោះមួយទៀតខាងតួនាទីខាងបណ្ដុះបណ្ដាលមន្ត្រីរៀបចំការបោះឆ្នោតអញ្ចឹងពីដើមគាត់បែងចែកអញ្ចឹងប៉ុន្តែដល់ពេលចុងក្រោយនេះដល់ពេលយើងដូរចុះដូរឡើងនេះសមាជិកចុងក្រោយនេះទៅចែកគ្នាទៅក៏អត់មាននីតិអីដោយលោកបណ្ឌិតតែលើកឡើងមិនអគ្គលេខាធិការឯងលោកប្រធាននឹងចេញមុខច្រើនជាអគ្គលេខាធិការហើយអញ្ចឹងទៅវាមានបែបលោកអេងមានចាប់អារម្មណ៍ហើយចំពោះយោបល់បងប្អូនអាចយល់មិនដែរបាទហើយចំពោះយោបល់នេះមានការចាប់អារម្មណ៍ដែរដែលយើងឃើញថាកាលពីមុនគឺសមាជិករបស់កោជបហ្នឹងគឺគាត់ធ្វើកិច្ចការទៅតាមទូនទីរបស់គាត់ចាន់បើយើងថាខាងផ្នែកព័ត៌មានគឺកាលនោះគឺយើងទៅធ្វើការជាមួយនឹងកោជបដែលទទួលបន្ទុកខាងព័ត៌មានម្នាក់ហ្នឹងមកហើយគាត់មានការយល់ដឹងពីបញ្ហានោះចាន់គាត់ហាក់ដូចជាមានអំណាចក្នុងការសម្រេចចិត្តមួយចំនួនទៅទៀតក៏ប៉ុន្តែផ្ទុយទៅវិញបើបច្ចុប្បន្ននេះគឺទៅជួបអ្នកដតីផ្សេងផ្សេងហ្នឹងហាក់ដូចជាអត់សូវដឹងសាច់រឿងមិនសូវជាបានប្រយោជន៍អីប្រមាណប៉ុន្តែតើជួបប្រធានជួបអគ្គលេខាធិការអញ្ចឹងគឺអាតម្រងនេះគឺតម្រងដោយក្រសួងដោយក្រសួងយើងរាល់ថ្ងៃហ្នឹងក្រសួងរាល់ថ្ងៃហ្នឹងឬក៏ច្បាយខេតច្បាយអីរាល់ថ្ងៃហ្នឹងគឺកាលណាបាទបាទដូចអមថាបើសិនជាគេមានអំណាចគឺច្បាយខេតឬជាមួយនឹងនាយករដ្ឋបាលមានតែ2ហ្នឹងហើយដល់រងដតេទៀតហ្នឹងដូចបាទគាត់ដូចជាមិនសូវមានអីធ្វើមិនសូវមានការងារទទួលខុសត្រូវអីឲ្យច្បាស់លាស់មានដែរគេចែកគេបែងចែកដែរប៉ិនគេអត់សូវឲ្យគាត់ធ្វើបាទអញ្ចឹងមានតែ
ច្បាយខាតជាមួយនឹងនាយករដ្ឋបាលអញ្ចឹងទៅបាទនេះជាបញ្ហាអានេះហើយជាបញ្ហាក្នុងសង្គមយើងដែលយើងអត់ព្រមផ្ដល់ទួនាទីផ្ដល់ការងារឲ្យគេធ្វើទៅតាមបំណែងចែកការងារត្រឹមត្រូវឲ្យមកក្តោបមកនៅប្រមូលផ្ដុំអំណាចមកនៅម្នាក់ឯងហ្នឹងបាទនេះជាបញ្ហាបាទលោកមនុស្សចាចឹងបានថាវាចំនួននឹងហើយនៃការបែងចែកអាដការងារនេះវាស្រង់ទំហំការងារនឹងអញ្ចឹងបានគេត្រូវមានឲ្យដឹងសិនអំពីទំហំការងារនឹងគេអត់សម្រាប់ចំនួនប្រមាណទេបាទហើយគឺបើសិនជាថាយើងថាការងារនឹងវាទៀមទាបបងមានប្រសាសន៍អញ្ចឹងបាទអានឹងតើសភានឹងត្រូវរឹសអាដសមាជិកនឹងទៅម្នាក់ដងហើយគឺមើលសមត្ថភាពហ្នឹងបាទដូចជាខាង computer យល់ដឹងថាខាង computer ហើយចាំមកទូសອບខែដូចអត់ចឹងទេបាទហើយយកទៅចាប់ដាក់អញ្ចឹងមិនកើតមិនត្រូវទេគឺថាត្រូវតែមានជំនាញអីផ្នែកខាងនឹងមួយបាទគាត់ថាគ្រប់គ្រងឲ្យដឹងតែគ្រប់គ្រងបាទអញ្ចឹងណាខាងរដ្ឋបាលដឹងរដ្ឋបាលរឿងវិន័យឲ្យដឹងវិន័យបាទចាបាទចឹងប្រហែលជាគំនិតនឹងវាមានពីមួយខាងបច្ចេកទេសសុខសាស្ត្រប្រតិបត្តិការសុខសាស្ត្រប្រហែលជាមិនមែនជាសមាជិកកោជបទេសមាជិកកោជបប្រៀបដូចជាអ្នកដែលគាត់ទៅធ្វើការសម្រេចចិត្តខាងគោលនយោបាយខាងការសម្រេចចិត្តគម្រោងការប៉ុន្តែដល់ពេលប្រតិបត្តិការនឹងគឺទៅឲ្យនាយកដ្ឋានឬក៏ឲ្យបច្ចេកទេសប៉ុន្តែកន្លងមកនេះឬកិលិកាតិកាអញ្ចឹងបាននេះតការងារនេះវាអាចប៉ុន្តែមួយទៀតបងអូនស្រីថាបើសិនជាយើងឲ្យបុគ្គលសង្កាត់ទេណាត្រង់ហ្នឹងមើលទទួលខុសត្រូវសុភាពណាស់ណាទទួលខុសត្រូវឥឡូវអកិលិកាតិកាឬយ៉ាងម៉េចតាប៉ិតកោជបសម្បត្តិកោជបទទួលខុសត្រូវសុភាអានេះវាចេញពីសុភាត្រូវមកទទួលខុសត្រូវមកសុភាជបសិនជាដែរអកិលិកាចេញមកអញ្ចឹងទៅមិនទៅអានេះគាត់ត្រូវទទួលខុសត្រូវជាមុខកោជបប៉ុន្តែសំខាន់កោជបហ្នឹងគាត់ត្រូវតែហៅអកិលិកាតិកាមកចោតដេញដោលសួរមិនបានទៅបកស្រាយទៅប្រតិបត្តិការខុសបែបបត់អីចឹងគេអាចប៉ុន្តែគាត់ថាបញ្ហាសប្តាហ៍នេះដោយសារតែអគ្គលេខាធិការគាត់ដឹងរឿងកិច្ចការច្រើនប្រតិបត្តិការច្រើនម្ល៉េះហើយអំណាចវានៅលើអគ្គលេខាធិការប៉ុន្តែរឿងមួយទៀតបងអូនសួរអំពីរឿងបើសិនជាយើងឲ្យកោជបតិចឧទាហរណ៍មានម្នាក់អីចឹងក៏អាចបាត់អាកម្លាំងនៃការត្រួតពិនិត្យគ្នាទៅវិញទៅមកដែរវាអាចមានបញ្ហាអំពីរឿងធ្វើការតិចគ្នាអីចឹងដែរបើសិនជាវាឲ្យដូចថាម្នាក់ដែលកាន់កិច្ចការនឹងទៅតើវាមានស្អីដែលអាចជួយគេហៅត្រួតពិនិត្យជួយត្រួតពិនិត្យគ្នាទៅវិញទៅមកការសម្រេចចិត្តជាក្រុមវាមានលក្ខណៈល្អប្រសើរដែរយ៉ាងហោចណាស់គឺថាបើសិនជាអ្នកណាម្នាក់យើងនិយាយឲ្យសាមញ្ញថាបើសិនថានឹងចង់ធ្វើរឿងដែលមិនគប់បីណាមួយឬក៏ចង់គណៈបកនយោបាយណាមួយចង់ទិញក៏វាមានការលំបាកដែរវាអាចថាវាមិនមិនអាចថាទិញបានប៉ុន្តែថាវាមានការលំបាកហើយនឹងមិនងាយនឹងហ៊ានទិញដែរប៉ុន្តែបើថាមនុស្សតែម្នាក់ពេលខ្លះអាចងាយនឹងធ្លាក់ចូលទៅក្នុងការមិនជឿទុកចិត្តកាន់តែខ្លាំងដែរបាទវាអាចនៅក្នុងសង្គមខ្មែរយើងបច្ចុប្បន្នណាប៉ុន្តែបើសិនមានមនុស្សម្នាក់នោះដែលអស្ចារ្យដែលគេមើលឃើញគេគោរពគេស្គាល់អីទាំងអស់គ្នាដោយលោកបណ្ឌិតអីជាដើមហើយជាអត់អីវិញបាទនេះជាបញ្ហាវាអាចយ៉ាងដែរប៉ុន្តែបើសិនថាកាលណាតើអត់អាចរកមនុស្សពិសេសបានទោះឡាមានការធ្វើការជាក្រុមដើម្បីឆែកអិនបាឡិនជាមួយគ្នាទៅវិញទៅមកប៉ុន្តែខ្ញុំមើលអាចនឹងថាឲ្យការសម្រេចចិត្តហ្នឹងគឺធ្វើជារួមបាទខ្ញុំមើលនៅក្នុងប្រទេសថៃនេះគេឲ្យ5នាក់ទេក៏ប៉ុន្តែដល់ពេលប្រធានគេបញ្ជាក់ពីសិទ្ធិអំណាចហ្មងអាការទទួលខុសត្រូវផងគាត់ហ្នឹងគេនិយាយពីសិទ្ធិអំណាចគាត់ពិសេសខុសពីសមាជិក4នាក់ទៀត
ឺគេគាត់ថាឲ្យគាត់ត្រូវត្រួតពិនិត្យគ្រប់គ្រងការងារកោចបអីចឹងឧទាហរណ៍គេដាក់ច្បាស់ចឹងប៉ុន្តែយើងនេះយើងអត់ចឹងទេយើងគ្រាន់ថាមានប្រធានមានអនុប្រធានប៉ុន្តែគ្រាន់ទាំងអស់គ្នាធ្វើការដើម្បីការបោះឆ្នោតចាត់ចែងការបោះឆ្នោតមួយឲ្យសេរីយុត្តិធម៌អីចឹងទៅវាអត់បាននិយាយលើកអំពីតួនាទីប្រធាននឹងទេអានេះប្រៀបដូចជាលោកបណ្ឌិតចង់មានផ្សាយគេថាគេចង់លើកបុគ្គលមួយដែលដូចថាក្រុមហ៊ុនគេហៅ CEO ដូចថាជាបើថាអង្គការដូចនាយកអីចឹងណានាយកប្រតិបត្តិអីគេលើកម្នាក់ហ្នឹងឲ្យទទួលខុសត្រូវតែមានការអីគេចាប់ញ៉ឹងអ្នកហ្នឹងឲ្យទទួលខុសត្រូវมันអាចតែយកអីគណៈកម្មការគ្រប់គ្រងទាំងមូលហ្នឹងទៅទទួលខុសត្រូវឯងគេចាប់ញ៉ឹង CEO ទៅទទួលខុសត្រូវវាអាចចឹងដែរវាអាច highlight ពីការទទួលខុសត្រូវពិសេសមួយជាដាច់ដライរបស់ប្រធានហ្នឹងទៅលើសមាជិកនេះនេះនឹងអានឹងវាអាចចឹកដែរវាក្នុងនៃជាងមនុស្សសុខថៃគេឲ្យ5នាក់សមាជិកណាអានេះវាតាមការពិតប៉ុន្តែចាំមើលមើលយើងអាចទៅចែកគ្នាទៀតនៅក្នុងកម្មវិធីទ្រង់បងមានយោបល់អីទៀតទេមានការចាប់អារម្មណ៍ទៀតចំពោះរឿងកោចបនេះជើញចាសសូមជំរាបសួរនាងខ្ញុំមកនាងខ្ញុំឈ្មោះប៉ាងសៃមុំជានិស្សិតឆ្នាំទី3នៃសាកលវិទ្យាល័យនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចខ្ញុំមានចំណល់ត្រង់លោកប្រធានលោកបាននិយាយថាការដែលជ្រើសរើសសមាជិកកោចបគឺការចេញពីសមាជិកនៃគណៈបកនីមួយៗនៅក្នុងហ្នឹងចោះសួរថាចប់បកគណៈបកនីមួយៗគាត់នៅតែកាន់ចំហរៀងខ្លួនហើយឧទាហរណ៍ថាអ្នកដាក់ពាក្យហ្នឹងគឺគាត់ស្គាល់ហើយអ្នកដាក់ពាក្យហ្នឹងគឺជាអ្នកដែលគាត់គិតថាអ្នកហ្នឹងពេលដែលអ្នកហ្នឹងខ្លាចជាកោចបអ្នកហ្នឹងចង់និយាយថាគេហ្នឹងនឹងពេលដែលមានការបោះឆ្នោតគឺគណៈបករបស់គាត់នឹងជាប់ឆ្នោតអញ្ចឹងសួរថាម្នាក់គឺមានចាក់ចិត្តមួយគិតអំពីផលប្រយោជន៍រៀងខ្លួនហើយសួរថាជាឧទាហរណ៍ថាគាត់គណៈបកកគាត់រើសម្នាក់ហ្នឹងម្នាក់ A ហើយគណៈបកខគាត់រើសម្នាក់ហ្នឹងឯងពេលហ្នឹងគឺមានការតតែងគ្នាចំពោះការរើសបុគ្គលហ្នឹងអញ្ចឹងខ្ញុំចង់សួរថាតើមាននីតិវិធីអីបើសិនជាមានរឿងហ្នឹងកើតឡើងតើយើងត្រូវធ្វើដូចម្តេចហើយចូលសំណួរមួយទៀតគឺខ្ញុំចង់សួរថានិយាយពីការពេលដែលរើសបានបុគ្គលម្នាក់ហ្នឹងហើយថាគាត់ហ្នឹងគឺជាសមាជិកកោចបហើយសួរថាគឺគាត់តើមានលក្ខខណ្ឌអ្វីខ្លះដើម្បីរើសគាត់ហ្នឹងហើយថាមានលក្ខខណ្ឌអ្វីខ្លះដែលអាចគិតថាពេលដែលគាត់ខ្លះជាសមាជិកកោចបហ្នឹងគឺគាត់នឹងមានភាពអព្យាក្រឹតនិងឯករាជ្យភាពហើយសួរថាពេលដែលរើសហ្នឹងគឺអ្នកណាមានសិទ្ធិវិនិច្ឆ័យថាគាត់នឹងអាចជាប់ជាសមាជិកកោចបសាសូមអរគុណបងអូនមានបងអូនណាមានចាប់អារម្មណ៍ទៀតទេជើញបងជើញបាទខ្ញុំសាជាថ្មីទៀតហើយបាទជាដំបូងខ្ញុំគិតថារឿងហ្នឹងវាសំខាន់ហើយក្តៅទៀតហើយខ្ញុំក៏ភ្ជាប់ទៅបងស្រីទៅតាមពិតរឿងមួយដូចបងស្រីបានលើកចឹងថាបើសិនមកឧទោគាត់រើសហើយហើយឧទោគណៈបកកណ្ដាលអំណាចក្តីឬក៏គណៈបកឆាំងក្តីក៏រើសហើយតើសួរថាបើសិនមកគាត់រើសហើយឧទោសម្លេង2ភី3ហើយហើយចុះបើសិនមកសភាអត់សញ្ញាទទួលតើយើងមានវិធានការមកយើងព្រោះជួនកាលទៅរើសទៅជួនកាលរើសបានម្នាក់ A ហ្នឹងដល់ពេលម្នាក់ A សភាថាអានឹងដូចអញមិនសូវទេចុះសម្រាប់សម្លេង2ភី3មានអីតើសភាគិតមកវិញអានឹងរឿងមួយហើយរឿងមួយទៀតខ្ញុំគិតថាមនុស្សគ្រប់គ្នាខ្ញុំជឿថាស្រឡាញ់សេរីភាពទាំងអស់គ្នាស្រឡាញ់សុក្រិតភាពទាំងអស់គ្នាតែរឿងមួយគត់ដែលពិបាកសម្រាប់គាត់គឺសវត្ថភាពសម្រាប់គាត់បើគាត់ធ្វើទៅឧទាហរណ៍គាត់សុក្រិតភាពនៅពេលចេញមកវិញប្រកាសជាមានទំនៀមណាមួយសម្រាប់ឲ្យគាត់ហើយតើសូរ៉ាខាណាជួយគាត់ព្រោះ
ព្រោះខ្ញុំឃើញជាក់ស្ដែងដូចកន្លងមកការបោះឆ្នោតខ្ញុំសង្កេតមើលទៅដូចវាមានវាអត់មានវាអត់មានអីគេអា safety សម្រាប់គាត់អាសុវត្ថិភាពសម្រាប់គាត់សោះគឺអត់សោះគ្រាន់តែគាត់ចេញមកវិញសួរហ្មងថាម៉េចអូនអូនឯងថ្ងៃណាអីថ្ងៃណាសួរថាបើគាត់ឆ្លើយអតតើមានតែគាត់ប្រហែលជាប្រឆាំងអានេះប្រហែលជាខាងនេះអាណាខាងនោះអានឹងតាសក្តិភាពថ្ងៃណាបើគាត់ចង់សក្តិភាពតែសុវត្ថិភាពអូនចង់សួរនិយាយពីការពារសន្តិសុខដល់គាត់សុវត្ថិភាពសុវត្ថិភាពណាសុវត្ថិភាពដល់គាត់គាត់ពេលគាត់អនុវត្តការងារជាវិជ្ជាជីវៈអីត្រឹមត្រូវមិនលោកបណ្ឌិតប៉ិនខ្ញុំមើលទៅប្រហែលជាបងចង់សួរទៀតទេបាទចាំឲ្យមកបងមកក៏ចាំចាខ្ញុំចង់មិញដោយសារតែខ្ញុំលឺលោកអ៊ំឡើងបង្ហាញពីទំហំការងារយើងស្គាល់ពីទំហំការងារហើយចាំយើងរចំនួនមនុស្សមកធ្វើការបើន័យថាយើងកុំគួកុំតន់អាកំណត់ចំនួនហើយខ្ញុំអត់តន់ខ្ញុំគ្រាន់មុននឹងខ្ញុំសួរសំណួរក្រោយមួយទៀតខ្ញុំចង់សួរទៅខាងលោកពូសិនថាតើនៅពេលដែលកំណត់ចំនួន9នាក់ហ្នឹងនៅពេលដែលសង្គមស៊ីវិលគាត់ធ្វើការពិភាក្សាកំណត់ចំនួន9នាក់ហ្នឹងដោយសារតែសង្គមស៊ីវិលធ្វើការសិក្សាលើទំហំការងាររបស់គោជបឲ្យហើយឬក៏ដោយសារតែមូលហេតុអីអូខេអរគុណចាន អរគុណចាន បងប៉ុន្តែមិញខ្ញុំមិនឲ្យជួនវាគ្មិនខ្ញុំក៏ប្រាប់ថាដែលយើងគណៈកម្មការជ្រើសរើសហ្នឹងគឺមានសមាជិកគណៈកម្មការជ្រើសរើសចេញពីគណៈបកដែលមានអាសនៈក្នុងសភាអញ្ចឹងពេលដែលគាត់មានអាសនៈក្នុងសភាហើយគណៈបកហ្នឹងពេលគាត់ជ្រើសរើសបេក្ខជនដើម្បីជាសមាជិកគយជបហ្នឹងធម្មតាគាត់ទៅចែកគ្នាហើយហើយដល់ពេលយកទៅដាក់ឲ្យសភាហ្នឹងក៏គណៈបកគាត់នៅនឹងដែរអញ្ចឹងទៅគាត់ប្រកាសជាគេប្រាប់គ្នាទៅថាអូខេឥឡូវមនុស្សនេះគេទុកចិត្តហើយណាគេបាននិយាយគ្នារួចហើយថាមនុស្សកនេះក្នុងគណៈកម្មការជ្រើសរើសហ្នឹងគាត់ទុកចិត្តហើយយើងទុកចិត្តគ្នាហើយអញ្ចឹងតើទៅបញ្ជូនឲ្យទៅសភាហ្នឹងគាត់ថាជាតម្រងទេតាមពិតគាត់អត់ទៅខ្ទាស់ឲ្យបានព្រោះដោយសារនៅក្នុងគណៈកម្មការជ្រើសរើសហ្នឹងគ្នាគាត់នៅនឹងហើយអ្នកដើរជ្រើសរើសបេក្ខជនសម្រាប់ធ្វើជាសមាជិកគយច្បងអាហ្នឹងវាក្នុងន័យវាអញ្ចឹងប៉ុន្តែចំពោះសំណួរផ្សេងទៀតលោកមនិតអាចរឿងសុវត្ថិភាពហ្នឹងគេអាចតែចែងតែឲ្យមានមេត្រាការពារសុវត្ថិភាពបាទចា៎អាហ្នឹងគឺអាចបានអញ្ចឹងដូចជាចៅក្រមអញ្ចឹងគឺគេមានតែមេត្រាចែងថាការពារសន្តិសុខមិនមែនតែផ្ទាល់ខ្លួនចៅក្រមនេះគ្រួសារគេទៀតឬទ្រព្យសម្បត្តិរបស់គេទៀតបាទអាហ្នឹងដើម្បីឲ្យគ្នាដែលមានតែអាចធ្វើការបានទី2ប៉ះពាល់ដល់សុវត្ថិភាពនឹងដែរគឺអដែលគេអាចអដែលឋានៈអដែលដឹកនាំនឹងគឺចាត់ចែងពីលើនឹងគេអាចឲ្យរួចខ្លួនពីការទទួលខុសត្រូវតាមទៀតអានឹងដល់កម្រិតដែរខ្ញុំដឹងទេក៏ប៉ុន្តែអាចអញ្ចឹងគឺណាដូចជាការ trust through ស្អីស្អីដល់បើយើងដាក់បំពេញការងារដោយសុចរិតបាទហើយវា trust through បាទខូចចលខាតដល់ទ្រព្យសម្បត្តិរបស់គេឬជីវិតរបស់គេអានឹងគឺមួយអានឹងគឺគេឲ្យរួចខ្លួនណាគេឲ្យអញ្ចឹងដូចចៅក្រមអញ្ចឹងដែរកាត់ទូសទៅខុសបាទប៉ុន្តែគេធ្វើអស់ហើយតាមច្បាប់តាមអីនោះវាខុសអញ្ចឹងវាធ្វើម៉េចណាដែលផុសតាំងរបាទប៉ុណ្ណឹងវាឃើញប៉ុណ្ណឹងបាទវាដល់ក្រោយមកមានផុសតាំងអីក្រោយមកដែលយើងរំឃើញបាទអាហ្នឹងគឺដាក់គុកគេទៅមិនក៏អាហ្នឹងគឺឲ្យគេទទួលខុសត្រូវមិនក៏អាហ្នឹងគឺមានរួចខ្លួនពីអាដែរការទទួលខុសត្រូវនឹងដែរបាទអញ្ចឹងបានថាសុវត្ថិភាពផងគេការទទួលខុសត្រូវហ្នឹងគេអាចដាក់បាទអាចថាមានថាអភិឯកសិទ្ធិអញ្ចឹងបាទអញ្ចឹងបាទប៉ុន្តែអាចមានអង្គរៈមានអីទេព្រោះបាទអញ្ចឹងគឺថារឿងរឹសរឿងអីក៏ដោយណារឿងប៉ះអីក៏ដោយយើងនិយមតែប៉ះហ្នឹងក៏ប៉ុន្តែកុំភ្លេចបាទហើយយើងចេះតែភ្លេចគឺតកានាសុភានឹងគឺមូលមកគ្នារបស់ជាតិទាំងមូលណាបាទ
អាយជប់គិតរឿងប៉ាបាទហើយគឺអ្នកជាប់ឆោតនឹងកុំគិតថាអឺប៉ានេះបោះឲ្យអញប៉ានេះថាសុភីបាទស្ដីហ្នឹងមិនស្ដីប៉ុន្តែការពិតវានៅតែការពិតទេអានេះអត់ទេអានេះជាយន្តការទេយើងទុកអារឿងប៉ារឿងអា50បូក1អា2ភាគ3អានេះជាយន្តការទេបាទក្លឹមសារនៅត្រង់ដែលថាបានហើយអានឹងចប់ហើយរបស់ជាតិបាទរបស់ជាតិហើយចាគឺជាតិយើងនេះជ្រើសតាំងយើងជាណាប្រធានជាអនុប្រធានទទួលបន្ទុកខាងនេះខាងនោះយ៉ាងទៅបាទចាអានឹងត្រូវគិតអញ្ចឹងណាយើងមិនអត់គិតដល់អញ្ចឹងគិតតែរឿងលេខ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 ហ្នឹងដល់យូរយូរមនុស្សទៅជាលេខអស់លីងបាទចាបាទលោកលោកអេងយកមកចំពោះបងសួរពីរឿងទំហំការងារហើយចំពោះបញ្ហាគឺយើងធម្មតាក្នុងការជ្រើសរើសសមាជិកហ្នឹងគេភាគច្រើនគេច្រើនយកលេខសេះប៉ុន្តែកន្លងមកគឺយើងធ្លាប់យក5នាក់ដែរណាក៏មានសមាជិករបស់គណៈកម្មការជ្រៀបចំការបោះឆ្នោតក៏ធ្លាប់មាន5នាក់ដែរនៅហើយក្រោយមកក៏បានអញ្ចឹងមានការវិវត្តអញ្ចឹងដែរហើយវាអត់មានបញ្ហារឿងតួលេខនេះដោយសារទំហំការងារដោយសារអីទេគឺអាហ្នឹងគឺស៊ីសងនឹងការកំណត់របស់ជាពិសេសគឺរបស់សភារបស់គណៈបកនយោបាយជាពិសេសគឺអ្នកដែលដើរតួនាទីសំខាន់គឺគណៈបកនយោបាយណាហើយប៉ុន្តែហេតុអីបានយើងកំណត់ពីព្រោះថាបើសិនជាមានគ្នាច្រើនទៅក៏វាម្យ៉ាងដែរអាចនឹងធ្វើការងារអាចទទួលខុសត្រូវនឹងបានច្រើនដែរហើយម្យ៉ាងវិញទៀតថាតើអាចមានឯករាជ្យពេញលេញទេបើសិនថាបកសមាជិកជ្រើសរើសក៏មកពីបកហើយអ្នករើសក៏បកដែរប្រហែលវាឯករាជ្យភាពនឹងវាពេញលេងទេវានៅតែមានបញ្ហាអញ្ចឹងប៉ុន្តែយ៉ាងហោចណាស់ក៏វាអាចកាត់បន្ថយបានច្រើនដែរបាទអរគុណច្រើនប៉ុន្តែរឿងទំហំការងារនេះតាមពិតពាក្យតាការងារដើម្បីរៀបចំការបោះឆ្នោតគ្រប់គ្រងការបោះឆ្នោតមួយដោយសេរីយុត្តិធម៌វាមានស្តង់ដារវាស្តង់ដារការងារវាមានស្រេចហើយយើងមានហើយយើងមានជាពិសោធន៍នឹងហើយតាំងពីរឿងការរៀបចំចុះឈ្មោះបោះឆ្នោតចុះឈ្មោះបេក្ខជនមែនតើកោជបយើងមានលក្ខណៈពិសេសគឺថាការងារគាត់ច្រើនរហូតដល់ចុះឈ្មោះបោះឆ្នោតដល់ឯផងអញ្ចឹងទៅបានជាដំណើរការនឹងគេត្រូវការសមាជិកច្រើនប៉ុន្តែសំណួរនឹងម្យ៉ាងដែរដោយសារតែឥឡូវនេះបើសិនជាយើងដកការងារមួយដែលការងារគាត់ទទួលខុសត្រូវបណ្ដឹងបោះឆ្នោតពួកកឡំមកកោជបក៏ទទួលខុសត្រូវលើបណ្ដឹងបោះឆ្នោតដែរបើនៅប្រទេសគេគេឲ្យកោជបនឹងទទួលខុសត្រូវទៅប្រតិបត្តិការគ្រប់គ្រងការងារបោះឆ្នោតប៉ុន្តែរឿងបណ្ដឹងបោះឆ្នោតគេមានស្ថាប័នមួយដាច់ដោយឡែកអញ្ចឹងហើយបានគេអាចបន្ថយចំនួនសមាជិកនឹងដែរច្រើនប៉ុន្តែកន្លងមកនេះក៏ចបធ្វើកិច្ចការមិនមែនតែរឿងចាត់ចែងដោះស្រាយបណ្ដឹងទៀតម្ល៉េះហើយបានចំនួនគាត់នឹងវាច្រើនប៉ុន្តែទោះបីច្រើននឹងក៏ដោយបើសិនជាមានការដែលចាត់ចែងភារកិច្ចគ្នាដោយប្អូនមានប្រសាសន៍ថាឲ្យមានភារកិច្ចទទួលខុសត្រូវក៏មិនច្រើនដែរព្រោះនយោបាយឋានគាត់ច្រើនយុគឋានបែរថាការងារមួយមួយវាច្រើនតាំងពីប្រព័ន្ធផ្សព្វផ្សាយគាត់ទៅគ្រប់គ្រងប្រព័ន្ធផ្សព្វផ្សាយពេលឃោសនានៅធ្វើមួយប្រព័ន្ធផ្សព្វផ្សាយបានត្រឹមត្រូវបើបន្តិចទៀតនេះយើងឥឡូវនេះកំពុងតែចែកគ្នាថាឲ្យគាត់មានអំណាចរហូតអាចមើលរដ្ឋាភិបាលទៀតពេលគេរៀបចំការបោះឆ្នោតពេលនឹងរដ្ឋាភិបាលគណៈបកកម្មាណាចគាត់តែឆ្លៀតចង់យកចំណេញគាត់អាចរកយកថវិការដ្ឋធ្វើប្រយោជន៍របស់រដ្ឋអីហ្នឹងដើម្បីលួងលោមអ្នកបោះឆ្នោតឲ្យបោះឲ្យគាត់ទៀតណាគាត់ចង្ការគាត់ថាបោះឲ្យខ្ញុំទៅអានេះឲ្យការងារឲ្យធ្វើជាមន្ត្រីនេះឲ្យធ្វើមន្ត្រីនោះដកអានោះអត់បំរើគណៈបកដកចេញបើនៅស្រុកថៃអានោះបាននេះក៏ជបគេគេអត់ឲ្យធ្វើអញ្ចឹងទេគេពុំមានរដ្ឋាភិបាលនឹងតែម្ដងបើថារដ្ឋាភិបាលនឹងនៅជារដ្ឋាភិបាលចាំផ្ទះក្នុងពេលបោះឆ្នោតគឺនៅចាំផ្ទះអត់មានទៅធ្វើគម្រោងអីណាស្អីធំធំយកថវិកាជាដើម្បីទៅតាក់ទាញអ្នកបោះឆ្នោតអានឹងខុសច្បាប់អញ្ចឹងទៅផៃចកោជបមានភារកិច្ចច្រើននៅមើលរឿងនឹងដែរឥឡូវនេះយើងពឹងកំពុងចែងច្បាប់ពឹងបន្ថែមភារកិច្ចកន្តនឹងមួយដើម្បីឲ្យគាត់
មើលអារឿងកិច្ចការងាររដ្ឋាភិបាលការប្រើប្រាស់ធនធានរដ្ឋត្រឹមត្រូវហេរ៉ាញ់យុធក្នុងការដែលឃោសនារបស់ឆ្នាំឃោសនារបស់ឆ្នាំយើងពងបន្ថែមច្បាប់នឹងមួយទៀតដើម្បីឲ្យកោជបនឹងជួយមើលអារឿងរ៉ាញ់យុធឃោសនារបស់ឆ្នាំអញ្ចឹងបានចំនួនច្រើននេះទំហំការងារគាត់វាធំបើទោះបីដកឬមិនដឹងទំហំការងារធំអញ្ចឹងយើងប្រកាសជាចំនួននេះច្រើនឥឡូវដោយសារម៉ោងអស់ហើយយើងការទៅចែករឿងស្ថាប័នកំណែទម្រង់ស្ថាប័នរៀបចំការបោះឆ្នោតចាប់តែប៉ុណ្ណេះចុះហើយអរគុណចំពោះវាគ្មានទីនេះពីអ្នកបានចូលភាសាហើយបងប្អូនដែលបានចូលរួមផ្ដល់ជាការលើកសំណួរការផ្ដល់យោបល់ល្អល្អហើយសង្ឃឹមថាយើងមានការបន្តទៅចែកទៀតនៅតុមូលអំពីបញ្ហារឿងកំណែទម្រង់ការបោះឆ្នោតនៅបញ្ហាប្រធានបបផ្សេងៗទៀតហើយជួបគ្នានៅលើក្រោយទៀតសូមអរគុណសូមជម្រាបលាអរគុណ